របៀបដាក់អាសយដ្ឋាននៅក្នុងថៅប៉ាវជាដំបូងបងបងចូលទៅក្នុង app ថៅប៉ាវរួចចុចពាក្យថា account រួចចុចសញ្ញា setting ត្រង់ចំណុចនេះបងបងត្រូវដូរ version ទៅជាភាសាចិនសិនទៅពេល copy អាសយដ្ឋានពី app VTS ងាយស្រួលបំពេញបានលឿននិងស្វ័យប្រវត្តិឥឡូវនេះបងបងសូមចូលទៅដូរ version ដោយជ្រើសពាក្យ global ដូររួចរាល់សូមបងបងចុចក្រឡោនដែលមានពណ៌ទឹកក្រូចរួចចុចត្រង់នេះរួចចុចសញ្ញា setting សម្រាប់បងបងដែលអត់ចេះភាសាចិនបងបងអាចចុចតាមខ្ញុំបានចូលដល់ត្រង់នេះសម្រាប់បងបងដែលទើបតែបង្កើត account ថ្មីមិនទាន់មានទីតាំងសោះចុចក្រឡោនពណ៌ទឹកក្រូចតែបើធ្លាប់មានទីតាំងហើយសូមបងបងចុចអក្សរពណ៌ទឹកក្រូចខាងលើនេះវិញអញ្ចឹងមុនបងបងបំពេញអាសយដ្ឋានបងបងត្រូវចូល app VTS ដើម្បី copy អាសយដ្ឋានជាមុនសិនបងបងចុចពាក្យឃ្លាំងទំនិញចុចលើពាក្យឃ្លាំងខ្វាងជើដឹកតាមផ្លូវទឹកចុចលើទម្រង់ app ថៅប៉ាវរួចចុចលើពាក្យ copy address copy រួចរាល់បងបងចូលទៅក្នុង app ថៅប៉ាវវិញដើម្បីបំពេញអាសយដ្ឋានចុចលើអក្សរពណ៌ទឹកក្រូចរួចបងបងចុចលើពាក្យ allow pass រួចចុចលើក្រឡោនពណ៌ទឹកក្រូចម្ដងទៀតបងបងនឹងទទួលបានអាសយដ្ឋានឃ្លាំងរបស់យើងបងបងត្រូវពិនិត្យនិងផ្ទៀងផ្ទាត់បន្ថែមទៅលើអាសយដ្ឋានដែលបានបំពេញរួចដោយករណីបាត់កូដបែបនេះបងបងត្រូវចូលទៅក្នុង app VTS ដើម្បីទៅ copy កូដនោះមកបំពេញម្ដងទៀតបំពេញរួចរាល់បងបងត្រូវពិនិត្យបន្ថែមទៅលើលេខកូដដើម្បីជៀសវាងកុំឲ្យមានបញ្ហាពេលទំនិញមកដល់ចុចលើក្រឡោនពណ៌ទឹកក្រូចដើម្បីធ្វើការ save សិនជាបងបងចង់ដូរទៅភាសាអង់គ្លេសវិញបងបងអាចចុចតាមខ្ញុំបានបងបងចុចថយក្រោយរួចធ្វើការចុចតាមខ្ញុំដើម្បីដូរភាសាដូររួចរាល់គ្រាន់តែចុច confirm រួចជាការស្រេចវីដេអូក្រោយយើងនឹងបង្រៀនពីរបៀបទិញទំនិញនៅក្នុង app ថៅប៉ាវនិងតាមដានទំនិញនៅក្នុង app VTS អរគុណបងបងសម្រាប់ការប្រើប្រាស់សេវាកម្ម VTS។